បាទសូមស្វាគមន៍អ្នកទាំងអស់គ្នាមកកាន់មេរៀនថ្មីម្ដងទៀតហើយដោយសារមេរៀនមុននឹងថតបាន5នាទីយ៉ាតិនចប់វាដាច់តែម្ដងបាទអូខេតោះយើងចូលដល់មេរៀនថ្មីឥឡូវយើងបើកមេរៀនចាស់របស់យើងនេះមកអូខេតោះយើងតពីមេរៀនមុនអញ្ចឹងយើងដូរ style នេះដូរ style នេះមកអញ្ចឹងនៅកន្លែងនេះគឺយើងដូរ style verb art អញ្ចឹងណាយើង select លើវានេះមកយើងដូរ style verb art នេះចង់ដាក់ style មិនក៏បានដែរនឹងមានចង់បាន style មាន color មិនចង់ easy easy មកស្អាតមកចឹងដូរមក verb art យើងនោះដូរចឹងមកណាចង់មាន style ចង់មាន small មានអីយើងយកមកណាហ្នឹងអូខេហើយត្រង់ចំណុចនេះគឺគេ highlight ណាយើង highlight មក highlight background គេឃើញ background ចង់ background នេះ highlight ចុចលើវាមក highlight យើងអាចដូរពើចុចសញ្ញានឹងដូរពើចង់ highlight ពើអីក៏អានហ្នឹងគេណែចង់ highlight ពើអីនេះឥឡូវ highlight មកនេះឃើញទេលយមកចង់ដូរពើអីទៅពើនេះក៏បានដែរ highlight ពើហ្នឹងមកណាយ៉ា highlight មកណែឃើញទេចឹងហើយមកទៀតដូរ font ដូរពណ៌ដូរ color អក្សរនេះដូរ color អក្សរអញ្ចឹងឧទាហរណ៍ថាខ្ញុំសរសេរ enter មកតោះដោះជាប់ទៀតឡើយអូខេតោះឥឡូវខ្ញុំសរសេរឧទាហរណ៍ថាខ្ញុំសរសេររៀន IT ណឹងអញ្ចឹងរៀន IT នេះខ្ញុំចង់ដូរពណ៌អក្សរវាទៅជាពណ៌គេលឿពួកអីក៏បានដែរណាឥឡូវយើងមកទីមកងាយស្រួលរើសពណ៌ខៀវមកហ្នឹងអូខេអញ្ចឹងដូចអត់សោះឃើញពណ៌ខៀវហ្នឹងចង់សេពើគេរៀន IT ហ្នឹងរៀន IT ណាចង់ដូចទៅជាពើលឿងឬពើសអីយើងចុចលើនេះមករើសពណ៌ណាមួយយើងចង់បានឬអាយុមក color នេះក៏បានដែររើសមកចង់បានពណ៌ណាទ្រុយជេគេក៏បានដែរហ្នឹងឃើញទេរៀន IT ហ្នឹងអូខេឥឡូវយើងចូលដល់ចំណុចមួយទៀតដែលថាតែការrecord របស់ខ្ញុំវាមាន5នាទីអញ្ចឹងខ្ញុំបានដែរណាចាំខ្ញុំរក crack បានចាំខ្ញុំនឹង record ឲ្យបានយូរអូខេឥឡូវយើងចូលដល់ចំណុចមួយទៀតនេះចំណុច paragraph អញ្ចឹងអូខេតោះឥឡូវខ្ញុំ enter ចុះក្រមទៅមកអញ្ចឹង paragraph អញ្ចឹងនៅក្នុង paragraph នោះវាតាក់ទងជាមួយនឹងអត្ថបទវាតាក់ទងជាមួយនឹងអត្ថបទយ៉ាងម៉េចអញ្ចឹងនៅក្នុងនេះឧទាហរណ៍ថាខ្ញុំសេអត្ថបទជាថាឧទាហរណ៍ខ្ញុំសេជាអង់គ្លេសក៏បានសេខ្មែរសេជាអង់គ្លេសបានយើងរៀនអញ្ចឹងណា IT ចាំអញ្ចឹងកន្លែងនេះយើងឥឡូវខ្ញុំចុចលើចំណុចនេះចំណុចនេះគឺសម្រាប់ដាក់លេខមិត្តសញ្ញាដាក់មិត្តសញ្ញាសម្បត្តិបុណ្យសម្បត្តិអីគេដាក់មិត្តសញ្ញាហ្នឹងឯងណាហ្នឹងហើយអញ្ចឹងដាក់ចុច1មកនេះឧទាហរណ៍ដាក់ចុចដាក់គេដាក់ទៅប៉ុន្តែឧទាហរណ៍ចុច1សិនណាទាំងចុច1ទៅពេលយើង enter ចុះក្រោមមានលោតចុច1អូតូទៅមកណាយើងរៀននេះសេរៀនណា IT ឃើញទេ enter មកទៀតវាលោតតែម្ដងតែបើយើងចង់ដាក់ដូរថ្មីដូរមកនេះអឺគេដាក់មកចុះយើងចង់ដោះចេញដោះចេញចុចលេខនឹងមកដោះឃើញទេឃើញទេហ្នឹងហើយចូលចង់លេខរៀងឬថាសេលេខរៀងហ្នឹងអានេះយើងដាក់លេខរៀងមកនេះហ្នឹងលេខរៀងលេខ1លេខរៀងហ្នឹងលេខរៀងទី2លេខរៀងឯសេអីសេតណាហើយខ្ញុំសេនេះលេខរៀងអូខេហ្នឹងអ៊ីនធើមកចង់ដោះចុចលេខនឹងដែរដោះចានេះគឺយើងពេលលឹងលូតចូលក្នុងនេះពេលយើងលូតចូលក្នុងមកវាលោតដែរឥឡូវថាយើងដាក់លេខ1លោតមក A អញ្ចឹងណាឬក៏លោតមកណាន់ឯងស្រីលីយើងចង់បានទេណាអូខេឥឡូវខ្ញុំយកនេះមកអូខេឧទាហរណ៍ពីង C ចង់មកអូខេលេខរៀង enter មកយើងលោតចូលក្នុងឃើញ A ទេលោតចុច tab លោតចូលក្នុងលេខរៀងហ្នឹង B លេខរៀងហ្នឹងរបៀបដាក់ហ្នឹងឃើញជាអត្ថបទជា paragraph ដើម្បីដោះចុចលើវាមកដោះឯងឃើញអូខេឥឡូវយើងមួយនេះគឺសម្រាប់តម្រឹមអត្ថបទនេះខាងក្រោមនេះសម្រាប់តម្រឹមអត្ថបទ
ចម្រិតយ៉ាងម៉េចអូខេឧទាហរណ៍ថាខ្ញុំស៊ីលើលើលោកនេះមានអ្នកណាចង់ក្រហេក្របើយើងអីគេទៅរៀនទៅរៀននេះណាខានវាយអត្បတ်យូរចង់រឹងដៃងាងចឹងឥឡូវឧទាហរណ៍យើងស៊ីមកខាងនេះមកឆ្វេងចាំយើងចុចខាងនេះស្ដាំវាអត់សោះនឹងស្ដាំខាងឆ្វេងយេចំកដាលណែគេឆ្វេងស្ដាំអូឆ្វេងស្ដាំកដាលណែតែបាយនេះគឺ justify justify តម្រាមអត្បတ်សងខាងនៅពេលអត្បတ်យើងពេញឧទាហរណ៍ copy នេះមកងាយស្រួលចឹងណាហ្នឹងហើយ copy នេះមកទីទៀតយើងមករៀន copy ចឹងវាពេញយេពេញចឹងយើង justify វាតម្រាមសងខាងនេះមានន័យថាតម្រឹមត្រឹមអឡាញរបស់យើងណាហ្នឹងហើយដោយសារខ្ញុំបានសូអឡាញហ្នឹងឃើញទេតម្រឹមសអត្តបទ